ក្រែមមើលក្រែមជួយឆ្ងាញ់តាក់ចូលកំពង់ប្រុសស្រីចំណាយអញ្ជើញមកពិសាក្រែមចំបាត់ឆ្ងាញ់ណាស់មានសោមនិងខ្មៅអសូរដល់ម្សៅខ្មៅវិញទៀតរហូតដល់ពីមានចាស់ស្រីកាន់ទីមកត្រឡប់ដល់ប៉ិនវិជឿនឆ្ងាញ់បែបណា
ខ្ញុំមានបានចេញសម្ដែងជ្រៀងឲ្យពីរោះពួកក្មេងបានគ្រប់ត្រមនឹងយើងខ្ញុំអាចឲ្យបានយើងតែមិនគុំគេថាសូមឲ្យអាចារ្យកំសត់រស់ដូចជាខ្លិបណាបាទអបសន្តើបានខ្លាំងខ្លាំងដល់គ្នាជូនទៅដល់លោកតាហៃបាទលោកតាបាទសូមជឿនបាទសូមជឿនខាងមុខលោកអ៊ំលោកតា